អលោកណានៀងជាទីមេត្រីបើតាមរដ្ឋមន្ត្រីការពារជាតិរបស់អ៊ីស្រាអែលបានបញ្ជាក់ថាអ៊ីស្រាអែលចិត្តសម្រាប់គោលដៅសង្គ្រាមនៅកាសាហើយហើយកងកម្លាំងរបស់ខ្លួនក៏កំពុងរំកិលទៅទិសខាងជើងជាមួយលីបង់វិញតើអ៊ីស្រាអែលពិតជាសម្រាប់គោលដៅសង្គ្រាមនៅកាសាមែនឬក៏យ៉ាងណាជាបន្តសូមស្ដាប់សេចក្តីរាយការណ៍រដ្ឋមន្ត្រីការពារជាតិលោកយេវកាលិនបាននិយាយនៅថ្ងៃអង្គារសប្តាហ៍នេះថាកងកម្លាំងអ៊ីស្រាអែលខិតខំតែជិតទៅរកការសម្រេចបាននូវគោលដៅសង្គ្រាមក្នុងតំបន់កាហ្សាហើយនឹងផ្តោតអារម្មណ៍ទៅលើព្រំដែនភាគខាងជើងជាមួយលីបង់វិញខណៈការបាញ់ប្លង់ដាក់គ្នាជាមួយក្រុមហេសប៊ូឡាកំពុងបន្តធ្វើឡើងជាប់ជាប្រចាំនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី11ខែកញ្ញាឆ្នាំ2024តាមរយៈសារជាវីដេអូមួយលោកហ្គាលិនបានបញ្ជាក់ទៅកាន់ទីហ៊ាននៅព្រំដែនភាគខាងជើងរបស់អ៊ីស្រាអែលយ៉ាងដូចនេះថាបេសកកម្មយោធាកំពុងរំកិលទៅទិសខាងជើងយើងជិតបញ្ចប់កិច្ចចរចានៅភាគខាងត្បូងហើយប៉ុន្តែបេសកកម្មមិនទាន់រួចរាល់ទាំងស្រុងដោយសម្ដៅទៅលើការវាយលុកជើងគោករយៈពេល3សប្តាហ៍ក្រោយការវាយប្រហារថ្ងៃទី7តុលារបស់ក្រុមហាម៉ាស់លោកហ្គាលិនបន្ថែមថាការណែនាំដែលគ្រប់គ្នាកំពុងរង់ចាំគឺខ្ញុំប្រាប់ឲ្យធ្វើនៅភាគខាងត្បូងហើយយើងបានឃើញថាកងកម្លាំងកំពុងធ្វើប្រតិបត្តិការដោយឡែកក្រុមហេសប៊ូឡារបស់លីបង់បានបាញ់រ៉ុកកែតចូលទឹកដីអ៊ីស្រាអែលកាលពីថ្ងៃទី8ខែតុលាបង្កឲ្យផ្ទុះការបាញ់ប្លង់ដាក់គ្នាចាប់ពីពេលនោះមកនិងនាំឲ្យជនស៊ីវិលរាប់ម៉ឺននាក់ភៀសខ្លួននៅតាមព្រំដែនទាំងពីរជំវិញបញ្ហានេះនៅក្នុងការអត្ថាធិប្បាយទៅកាន់ក្រុមអ្នកកាសែតកាលពីថ្ងៃអង្គារលោកកាលាននិយាយថាខណៈដែលយើងកំពុងជំរុញកិច្ចព្រមព្រៀងមួយខ្ញុំបានដឹកនាំកងកម្លាំងការពារជាតិរៀបចំសម្រាប់គ្រប់សេណារីយ៉ូរួមទាំងការដឹកនាំការយកចិត្តទុកដាក់របស់យើងទៅកាន់សង្វៀនភាគខាងជើងនិងការនាំពលរដ្ឋត្រឡប់មកវិញដោយសុវត្ថិភាពផងដែរ